រទេសអ្នកជនជាទីគោរពយងាកទៅចាប់អារម្មណ៍ជាមួយនឹងប្រទេសស្រីលង្កាឯណោះវិញដោយប៉ូលីសស្រីលង្កាបានចាប់ខ្លួនមនុស្ស3នាក់ដែលថតរូបស្រាប់នៅទីសក្ការៈបូជាបង្ហោះ Facebook ហើយការបង្ហោះរូបភាពអាក្រាតនេះបានបង្កជាការខឹងសម្បារយ៉ាងខ្លាំងដល់ប្រជាជនស្រីលង្កាដោយពួកគេចាត់ទុកថាវាគឺជាការប្រមាថដល់សាសនាប៉ូលីសស្រីលង្កាបានឃាត់ខ្លួនបុរស3នាក់ស្ថិតនៅក្នុងចំណោមមនុស្សមួយក្រុមដែលស្រាប់ខោថតរូបនៅឯតំបន់រមណីយដ្ឋានបុរាណដ៏ពិសិដ្ឋមួយកន្លែងនៅក្នុងប្រទេសនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃប្រហ័សទី27ខែកញ្ញាឆ្នាំ2018យោងតាមប៉ូលីសស្រីលង្កាការចាប់ខ្លួនបុរស3នាក់ខាងលើធ្វើឡើងបន្ទាប់ពីពួកគេបានបង្ហោះថតរូបស្រាប់នៅឯរមណីយដ្ឋានស៊ីហ្គីរីយ៉ានៃប្រាសាទភីដូរ៉េងកាឡានៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ការបង្ហោះរូបភាពអាក្រាតទាំងនេះបានបង្កជាការខឹងសម្បាយយ៉ាងខ្លាំងដល់ប្រជាជនស្រីលង្កាដែលបានចាត់ទុកថាវាគឺជាការប្រមាថដល់សាសនាគួរបញ្ជាក់ថាបច្ចុប្បន្នប៉ូលីសកំពុងតែតាមស្រាវជ្រាវរកអ្នកជាប់ពាក់ព័ន្ធដទៃទៀតហើយការឃាត់ខ្លួនបុរសទាំង3នាក់ធ្វើឡើងតាមរយៈពាក្យបណ្ដឹងរបស់ព្រះសង្ឃមួយអង្គដែលបានអះអាងថាការថតរូបអាក្រាតកាយនៅបរិវេណតំបន់រូងភ្នំស៊ីគិរិយាដែលជាតំបន់បេតិកភណ្ឌវប្បធម៌ពិភពលោកមួយរបស់អង្គការ UNESCO គឺជាការប្រមាថធ្ងន់ធ្ងរដល់សាសនាសេវាអេសលីដាយូនីធីតនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវាអេសលីដាយូនីធីតនចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត